អូនឯងមកយកបងមែនបើមិនមកយកលោកបងមកយកណាគេចាលោកបងអីទៀតបងបងស្នាតាបងលេងពាក់ស្បងឯតានេះមែនតាបងស្នាទីបំផុតមួយថ្ងៃសឹកអីអូនរងចាំពេលវេលានេះយូរអីធ្លាប់តាជួបគ្នាហើយអត់បានស្និទ្ធស្នាលមួយគ្នាអត់បានប៉ះដៃគ្នាតែពេលនេះអូនបានប៉ះដៃអីតែអូនប៉ះដៃលោកតែមិនសឹកចឹងអត់ខុសណាយមានអីខុសទៀតបើបងសឹកអីហ្នឹងបងលេងកាន់សោទៀតហើយហើយលូណាបងអរគុណចំណែកច្រើនណាស់ណាដែលរងចាំបងបើសិនជាអ្នកផ្សេងប្រហែលជាគេមិនចាំបងអញ្ចឹងទេប្រហែលជាគេមានថ្មីបាត់ហើយអ្នកផ្សេងអូនអត់ដឹងទេតែបើអូនមួយបើសិនជាអូនស្រឡាញ់ហើយអូននៅតែចាំនៅតែនឹកនៅតែគិតអញ្ចឹងទីបំផុតយើងមានពេលវេលាបែបនេះមួយគ្នាឯងស្លៀកពាក់អញ្ចឹងទៅសង្ហាដែរតាមិនដឹងជាសង្ហាអីទេបងខានស្លៀកពាក់អញ្ចឹងយូរហើយនេះមានអារម្មណ៍ថាដូចមិនទេតែលូណាហើយចុះប៉ាម៉ាអូនគាត់មិនដែរព្រោះអីបងរាល់ថ្ងៃហ្នឹងកំព្រាម៉ែឪមានតតាហើយពូហ្នឹងហើយបងក្រទៀតអញ្ចឹងគាត់ព្រមដែរតែម៉ាមិនព្រមហើយប៉ាក៏មិនព្រមដែរគ្រាន់តែមើលមុខវាស្ដាប់តែប៉ុណ្្នឹងណាប៉ាដឹងដល់សន្តានវាបាត់ហើយអត់និយាយអីច្រើនទេវាមានអញ្ជើញចាញ់តែប៉ាម៉ាអត់ស្ដាប់គាត់និយាយសិនទេមែនស្ដាប់អីទៀតស្ដាប់ប៉ុណ្្នឹងមិនគ្រប់គ្រាន់ហើយម៉ាក់ជាអ្នកបង្កើតហើយខំចាំហើយដល់ពីតូចដល់ធំស្រឡាញ់ហើយស្មើកែវភ្នែកផងហើយម៉ាក់បកគោកូនស្រីដែលស្រឡាញ់ស្មើជីវិតនោះទៅមនុស្សផងដែលគ្មានស្អីក្នុងខ្លួនហ្នឹងមែនមីងខ្ញុំដឹងថាបើនិយាយពីជីវភាពខ្ញុំនិងលូណាវាពិតជាអស័ក្តិសមជាមួយគ្នាមែនតែខ្ញុំមានចិត្តស្មោះខ្ញុំស្រឡាញ់លូណាខ្លាំងណាស់មីងបើនិយាយពីចិត្តស្មោះរបស់ខ្ញុំមីងដឹងស្រាប់ហើយខ្ញុំសុខចិត្តលាចាកសិក្ខាបទដើម្បីលូណាអញ្ចឹងមីងដឹងថាចិត្តស្មោះខ្ញុំចំពោះលូណាវាធំប៉ុណ្ណាខ្ញុំសន្យាថានឹងធ្វើគ្រប់យ៉ាងដើម្បីក្តីសុខលូណាមីងក្តីសុខក្តីសុខកាត់ចិត្តការធ្វើការគេមរុះមរុះហ្នឹងមែនមានលុយប្រហែលមានឡានមានផ្ទះមានរបស់ដែលកូនអញចង់បានអត់មានគាត់មានលុយមានឡានទេម៉ាក់តែគាត់មានអីដែលខ្ញុំចង់បានគឺក្តីស្រឡាញ់របស់គាត់បិទមាត់ភ្លាមលូណាអាសនាហើយឈ្មោះអាសនាចឹងត្រូវទេអាសនាពូនិយាយហ្នឹងពូអត់មានបានមើលងាយឯងទេតែគ្រាន់តែថាឯងត្រូវតែដឹងថាគ្រួសារពូមានមុខមានមាត់ក្នុងសង្គមឯងក៏ដឹងដែរថាពូមានកិត្តិយសប៉ុណ្ណាអញ្ចឹងហើយរឿងកូនស្រីពូមួយពូអត់ចេះឲ្យតែយកគូសកលតាមអំពើចិត្តបានទេគ្រប់ការសម្រេចចិត្តទាំងអស់ការជ្រើសរើសទាំងអស់គឺត្រូវសម្រេចចិត្តដោយពូមីងផ្ទាល់អញ្ចឹងហើយពូមីងថាអត់គឺអត់ហើយខ្ញុំយល់ពូខ្ញុំដឹងថាពេលហ្នឹងណាខ្ញុំពិតជាមានអីមែនតែខ្ញុំហ៊ានធានាពូខ្ញុំយកជីវិតខ្ញុំមកធានាថាខ្ញុំនឹងធ្វើឲ្យលូណាក្លាយជាមនុស្សស្រីដែលមានសុភមង្គលខ្លាំងជាងគេបំផុតសូមពូផ្ដល់ឱកាសខ្ញុំផងបានអត់ឱកាសហើយទៅសឹកចេញពីវត្តហើយចាប់ផ្ដើមពីចំណុចសូន្យទាំងស្រុងហើយគ្មានស្អីក្នុងខ្លួនមកហ្នឹងមកឲ្យកូនអញនឹងពិបាកជាមួយហើយមែនប៉ាម៉ាក់បើក្មេងៗស្រឡាញ់គ្នាយើងឲ្យគ្នាស្រឡាញ់ទៅរឿងទ្រព្យសម្បត្តិអីហ្នឹងមិនបាច់ចាំគិតទេយើងមិនមែនគ្រាន់ណាមកស្នេហ៍គ្នាអត់អីយើងចែកគ្នារួចហើយផ្ដល់ឱកាសឲ្យពីរនាក់ហ្នឹងហើយបងលីតានិយាយត្រូវប៉ាខ្ញុំស្រឡាញ់គាត់ជាគាត់អត់គិតថាគាត់មានក្រទេខ្ញុំឲ្យតម្លៃលើចិត្តខាងក្នុងមិនមែនសម្បកក្រៅដូចបែងទេបាត់មាត់ភ្លាមហើយលើកឯងគ្នាលូណាកូនឯងនៅក្មេងខ្លាំងណាបាត់ពិសោធន៍ជីវិតវានៅខ្ចីខ្លាំងអញ្ចឹងហើយកូនឯងមិនទាន់ចេះបែងចែកតែស្អីល្អស្អីអាក្រក់បានទេខ្ញុំដឹងហើយខ្ញុំហ៊ានទទួលយកទោះបែបណាក៏ខ្ញុំយកដែរក៏ប្រឆាំងមួយប៉ាម៉ាលូណាកុំដើម្បីមនុស្សប្រុសដែលគ្មានតម្លៃបែបហ្នឹងឯងហ៊ានតមកមួយម៉ាប៉ាម៉ាក់លូណាធំអីមិនកូនក្មេងដូចពីមុនទេគួរណាគ្នាមានសិទ្ធិសម្រេចចិត្តលើផ្លូវជីវិតគ្នាផងហើយស្នាក៏បានបួសហ៊ីមានចំណេះដឹងគ្នាចេញមកចាប់ដើមជីវិតថ្មីឯងគ្រាន់តែគ្នាដើរយឺតមកចាហ៊ានតាឲ្យគ្នាមានសិទ្ធិស្រឡាញ់គ្នាហងប៉ាគ្នាចេញមកចាប់ដើមជីវិតអីគ្រាន់តែគ្នាដើរយឺតមកចាហ៊ានតាខ្ញុំមកនៅខាងណាគ្រាន់តែឃើញប្អូនមានក្តីសុខខ្ញុំគ្រប់គ្រាន់ហើយមេត្តាឲ្យគ្នាស្រឡាញ់មនុស្សដែលគ្នាស្រឡាញ់ចេញពីចិត្តផងអត់ដាច់ខាតគឺអត់ម៉ាក់អត់និយាយច្រើនទេហើយចាប់ពីថ្ងៃហ្នឹងទៅពីរអ្នកឯងឈប់ជុំមុខគ្នាលូណាចាប់ពីថ្ងៃហ្នឹងទៅខំតែរៀនទៅបានហើយហើយរៀនចប់ប៉ានឹងយកកូនឯងទៅរៀននៅបរទេសតហើយព្រោះតែកូនឯងនៅក្នុងគ្រួសារយើងកូនឯងត្រូវតែខ្ពស់តែនៅឲ្យឆ្ងាយឋានៈគ្រួសារយើងមិនមែនត្រឹមតែជាលោកដែលទៅតែសឹកគ្មានលុយគ្មានឡានគ្មានការងារធ្វើមកចង់ឆោងចាប់កូនស្រីពូអញ្ចឹងឯងលូណាចូលក្នុងលីតានាំប្អូនចូលក្នុងស្នាអញ្ជើញចេញក្រៅលូណាតោះទៅក្នុងសិនណាអូនកុំតមាត់ជាមួយប៉ាម៉ាក់កុំឲ្យមានរឿងធំចឹងណាតែបងម៉ាក់ទៅចូលក្នុងមកម៉ាក់ឲ្យចេះស្ដាប់ផងមើលខ្ញុំអរគុណណាស់ពូមីងហើយខ្ញុំក៏សូមទោសពូមីងដែរដែលធ្វើឲ្យពូមីងខឹងតែខ្ញុំពិតជាស្រឡាញ់លូណាខ្លាំងមែនហើយខ្ញុំសន្យាថានឹងធ្វើវាឲ្យបានអញ្ចឹងខ្ញុំជម្រាបលាសិនណាពូមីង អា គីងគក់កុំចង់ស៊ីសាច់កងាន។